មួយខ្ញុំអស់បនបានលេងនៅមួយឯងទៀតឯងនិងប្អូនខ្ញុំយកគ្នាណា អើយអត់ទេឯងអត់ទេ បងខ្ញុំអត់ធ្វើអញ្ចឹងកើតទេគាត់បងថ្លៃខ្ញុំគាត់ត្រូវជាប្តីបងឯងឲ្យខ្ញុំយកគ្នាមួយគាត់មិន យកគ្នាបាត់ណា តែខែខ្ញុំយកគ្នាអី ហើយត្រូវអត់បានទេហ៎អញថាចាំអញងាប់សិនណាអញងាប់សិនចាំយកគ្នាយកយកបាត់ណា ខ្ញុំប្រាំងប្រែកដែរថាចាំបងឯងផុតសិនហើយចាំយកប៉ុន្តែគាត់ទ្រាំអត់បាន កាធ្វើទៅអីការងារចឹងចឹងបោះឡានបោះអីហ្នឹង មានអីបងជួយគ្នាទៅថាម៉េចទេបងប្អូនឯងសឹង អាហ្នឹងការងារប្រុសប្រុសចាំបងធ្វើអាបោះឡានលាងឡាននេះអីហ្នឹងហ៎ អីទេទៅខ្ញុំជួយជំនួសដៃជំនួសជើងបងឯងចុះឡើងចុះឡើងរហូតនេះ អញគិតទៅអូនឯងអត់ព្រមយកគ្រួសារយកប្តីយកអីចឹងអូនអាយុច្រើនហើយ អូយបងមានអារម្មណ៍ណាគិតរឿងប្តីស្រីហ៎បើបងស្រីឈឺទាំងមូលនៅផ្ទះដេកស្ទាក់រហូតនេះ គាត់ឈឺឈឺតែគាត់ទៅអាយើងនេះយើងត្រូវមានគ្រួសារយើងត្រូវមានអនាគតរបស់យើងដែរអូនអូនឯងមកបដ ாய் ខ្លួនទៅតាមគាត់អត់ម៉េចបើគាត់ឈឺអញ្ចឹងហើយ អូយបងខ្ញុំមកមានអារម្មណ៍ទេតែខ្ញុំសរសើរបងឯងដែរប្រពន្ធឈឺប្រពន្ធនឹងហើយបងឯងចេះខូចខលមានស្រីមានអីខ្ញុំមានប្តីរហូតតែប៉ុណ្្នឹងបងឯងបានណា តែប្រពន្ធឈឺដេកកាទេឡាបើបងមានស្រីទៀតវាធ្វើអញ្ចឹងវាដូចអាមិនគាត់បីជាមួយគាត់ទេអូនចេះទ្រាំទ្រាំមើលគាត់ទៅអូន ចាំមិនថាបងឯងល្អហ្នឹងណា តែមានស្រីមានអីណាបើប្រពន្ធឈឺដេកកាទេលមានអារម្មណ៍ណាតែមានស្រីអីទៅបងទៅក្នុងអញ្ចឹង ចាបងចា អីមេងស្រអប់ស្ទើស្លាប់ចិនធនហំអរ៉ាព្រួយយ៉ាងបែកគ្នាអូននឹកតែបងនឹកគ្រប់វេលាហ៎ អញឆ្ងល់ដែរបើឯងឈឺចឹងចឹងឯងខំទៅដល់ស្រែជ្រៀងទៅអី តែបានមកបិទមកអូន ពេទ្យគេឲ្យឯងសម្រាប់ឲ្យបានច្រើនណាឯងប្រឹងជាការ៉ាអូខេទៅអីអូនឯងមិនមែនឈឺស្រាលទេឈឺធ្ងន់ណាស់ណា ខ្ញុំចង់ច្រៀងខ្ញុំអុកសឹកខ្ញុំសាត អូយឯងឯងមកញ៉ាំថ្នាំ បាក់ទេអូយអូយឈប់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 បងឈប់អាឡូមីអូនអឺអញតនេអត់ថ្ងៃនេះមកជួយដោពណ៌កញ្ចក់ឲ្យបងតិចមើល ដូរពណ៌កញ្ចក់ទៅណា ដោពណ៌កញ្ចក់ឲ្យថែមហុំភ្នែកថែមតិចទៀត អើយងើបពីកាទៀលមិនរួចផងហ្នឹងទៅពណ៌កញ្ចក់អីទេតហុំភ្នែកអីគេ អូយអូនប៉ុណ្ណឹងសិនណាថៃបានមកជំទាស់ខ្ញុំរហូតហ្នឹង ពេទ្យគេឲ្យឯងសម្រាប់ឲ្យបានច្រើនណាឯងទៅប្រឹងធ្វើកញ្ចក់អង្គុយធ្វើកញ្ចក់ធ្វើអីហ្នឹងឯងចង់អាយុខ្លីមែន ខ្ញុំដឹងជីវិតខ្ញុំមិនអាចនៅបានទៀតទេខ្ញុំដឹងតែលាចាកលោកចៅឯងហើយ ពេទ្យគេឲ្យអូនឯងគេងឲ្យបានច្រើនហើយអូនឯងលេងឲ្យតែតនេបន្តិចមានកម្លាំងបន្តិចអូនឯងការ៉ាអូខេ ឯងអាងអីតិចចឹងឲ្យខ្ញុំដេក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 ដល់ពេលខ្ញុំដេកដេកដេកភ្លឹងទៅហ្មងតាណាទួខុសត្រូវ ឲ្យតែដាក់ថ្នាំដល់វាមិនទៅណាទេ ខ្ញុំខំពវក់ខ្លួនឯងកុំឲ្យដេកនេះ មកញ៉ាំថ្នាំ មិនផឹកទេថ្នាំមកវិញ ថ្នាំដល់វិញបានវាប្រកែមកងើបអ៊ីប អូយលោកអូនឲ្យខ្លាំងមើល មក អូយអូនកាន់មិនអូនកាន់ក៏កើតទេ មិនក៏កាន់កើតកាន់ញ៉ាំមកបានស្រួល កាន់មិនកើតដៃគេញ៉ាំដៃក្តាប់អត់បានអូ ចុះមិញលោកកាន់មីក្រូវាក៏មមហ៎ មួយមីក្រូអាមួយកៅឆ្នាំអូវិញ កុំជោណាឯងចង់រស់អត់នោះ អូ ផេអីគេនឹងឈ្ងុយម៉េះ កាហ្វេអ៊ីណា មែន កាហ្វេនេះគឺជា brand កាហ្វេដែលយើងអាចឆុងញ៉ាំតាមផ្ទះញ៉ាំតាមហាងញ៉ាំថាអីរសជាតិដូចកាហ្វេថ្លៃថ្លៃ brand brand អញ្ចឹង ឥឡូវខ្ញុំប្រាប់មួយខ្ញុំធ្លាប់លួចឆុងញ៉ាំដែរ ឆ្ងាញ់ណាស់ចង់និយាយថានេះគេផ្សំពីពូជគ្រាប់កាហ្វេអារ៉ាប៊ីកាក្រែមធម្មជាតិស្ករអំពៅ តែញ៉ាំអត់ធាត់ទេត្រូវអត់បង អត់មានឡើងគីឡូទេអត់មានធ្វើឲ្យដេកលក់ញ័រទ្រូងអីទេគឺស្រួលណាស់ហើយមកកញ្ចប់របស់គេហ្នឹងគឺមាន30កញ្ចប់តូចក្នុងហ្នឹងយល់ទេហើយគេទិញឥឡូវហ្នឹងគេមាន promotion ទៀតចង់និយាយថាមកកញ្ចប់ហ្នឹង5ដុល្លារអញ្ចឹងអូនឯងទិញ4កញ្ចប់20ដុល្លារគេថែមនេះគេថែមថ្នាំដុសធ្មេញហ្វាន់ហ្វាងនេះមួយនិយាយថាមកធ្មេញល្អណាបំបត្តិក្លិនមាត់បញ្ហាអីគេលឿងតាមធ្មេញអីហ្នឹងជាពិសេសគឺក្លិនមាត់ហ្នឹងគឺចំណាប់បកែហ្មងថាធ្មេញហ្វាងហ្នឹងហើយគេថែមនៅនេះកាបូបស្វាយក្រោយនេះថែមកាបូបក្រោយយើងមួយទៀតចំណាយតែ20ដុល្លារទេបានកាហ្វេនេះ4ថ្នាំដុសធ្មេញនេះមួយហើយនឹងគេថែមអាកតាបស្វាយក្រោយនេះមួយទៀតហើយ free ដឹកជញ្ជូន25ខែក្រុងទៀត អូយខ្ញុំរកទឹកកំងសិនចឹង បងញ៉ាំដែរទៅ តែបងជួយចេញលុយហងណា អឺមកលួចថាបងញ៉ាំរហូត ឥឡូវខ្ញុំទឹកកំងសិន ឯងអើយខ្ញុំគិតថាជំងឺខ្ញុំទៅមិនរួចទៀតទេ ខ្ញុំគិតច្រើនឯង ខ្ញុំដឹងថាទៅចោលឯងនិងប្អូនហើយសិកាប្អូនស្រីសំណប់ចិត្តរបស់ខ្ញុំតែមួយខ្ញុំពិបាកចិត្តឃើញប្អូនហើយឯងប្តីខ្ញុំស្រឡាញ់ស្មើកៅភ្នែកប្អូនស្រីបង្កើតខ្ញុំមិនចង់ទៅចោលអ្នកទាំងអស់គ្នាទេ ម៉ែកុំនិយាយចឹងមើល តែខ្ញុំដឹងខ្លួនឯងច្បាស់បងឯងសន្យាមួយខ្ញុំរឿងមួយបានអត់ រឿងអីអូន ខ្ញុំមានតែពីរនាក់បងប្អូនឥឡូវបើសិនជាថ្ងៃណាមួយខ្ញុំអស់បុណ្យបានលេងនៅមួយឯងទៀតឯងនិងប្អូនខ្ញុំយកគ្នាណា អើយអត់ទេឯងអត់ទេ បងខ្ញុំអត់ធ្វើអញ្ចឹងកើតទេគាត់បងស្លាយខ្ញុំគាត់ត្រូវជាប្តីបងឯងឲ្យខ្ញុំយកគ្នាមួយគាត់មិន បងឲ្យឯងយកគ្នាទៅឯងធ្វើតាមខ្ញុំទៅ អូយឯងអត់ទេណាញាតិចិត្តខាងគេមើលមកមិនល្អមើលទេណាគ្រាន់តែឯងទៅផុតឧទាហរណ៍មិនមកឲ្យខ្ញុំទៅយកប្អូនបង្កើតឯងខ្មាស់គេណាឯងទៅមិនរួចទេអត់ទេកុំខ្ញុំទៅចិត្តអត់ប្រពន្ធ ទ្រព្យសម្បត្តិយើងច្រើនបើខ្ញុំស្លាប់ទៅហើយឯងទៅយកអ្នកណាផ្សេងក្រៅពីប្អូនខ្ញុំបែកខ្ចែកទ្រព្យសម្បត្តិខ្ញុំស្ដាយណាស់តែបើឯងយកប្អូនខ្ញុំទ្រព្យសម្បត្តិមូលហ្មងហើយណាមួយប្អូនខ្ញុំវាកមុំទៀត អូយអញ្ចឹងហើយតែបងមិនហ៊ាននោះ យកទៅដូចខ្ញុំទាំងអស់ប្អូនខ្ញុំដូចខ្ញុំ ឯងគិតដល់ថ្នាក់ហ្នឹង មានតន់អីណាបងឯង គិតអញ្ចឹង ដឹងឆ្នាំអីគេ បងដឹងតែបងស្លាប់ហើយពេលបងស្លាប់យកគ្នាទៅ អត់ទេអូនអត់ទេអូនឯងរស់អូនឯងស្លាប់ទេ ចង់ឲ្យអ្នកទាំងអស់គ្នាយកគ្នា អត់ទេដាច់ខាត ឥឡូវខ្ញុំសួរចុងក្រោយអ្នកទាំងអស់គ្នាយកគ្នាអត់ អត់ទេបងដាច់ខាតខ្ញុំអត់យកបែកទេ បងស្លាប់ឯងត្រូវតែយកគ្នា អត់ទេដាច់ខាតអត់យកទេ យកគ្នាបាត់ហ៎ តែខែខ្ញុំយកគ្នាអី ហើយត្រូវអត់បានទេហ៎អញថាចាំអញងាប់សិនណាអញងាប់សិនចាំយកគ្នាយកយកបាត់ហ៎ ខ្ញុំប្រាំងប្រែកដែរថាចាំបងឯងផុតសិនហើយចាំយកប៉ុន្តែគាត់ទ្រាំអត់បាន ហើយទ្រាំអត់បានចឹងហ្មងហ៎ឃ្លានហ្មងហ៎ ចុះឯងនៅប្រាប់ខ្ញុំតើខ្ញុំនៅឃើញថាយកគ្នាបដាបដាហើយតើឲ្យវាស៊ាំ ហើយយកគ្នាបដាបដាអញនៅរស់ចងហ្នឹងអញថាអញចង់ឲ្យណាក៏7ថ្ងៃហើយសិនដែរ ចុះឯងជឿតេតេតឥឡូវមានកម្លាំងមែន អញមានកម្លាំងវិញហើយអញរស់វិញហើយហើយយកគ្នាចឹងឥឡូវគិតមកយកទាំងបងទាំងប្អូនអើយជីវិតអញនៅទាំងងូ ខ្ញុំធ្វើតាមបណ្ដាំឯងតើ ធ្វើតាមបណ្ដាំឯងជីវិតខ្ញុំនៅទាំងងូអើយអូយ អ៊ំទូករសាយរសាំចលផាន់រលកមកដល់អ៊ំទូកប្រចាំងខ្យល់រលកមកដល់ចាយខ្វះចាយខ្វះទៅវានេះតែឈឺល្អល្អអី ចង់ទិញអី ទិញទិញទិញ អូផ្លែឈើស្រស់ស្រស់ណាស់ម៉ែវានេះ អើមែនហ្នឹងមិនដឹងគេទិញមួយណាចោលមួយណានេះបើវាល្អដូចគ្នាក្តាប់អាណែចង់ញ៉ាំអីម៉ែទិញអី ហើយខ្ញុំមិនញ៉ាំទេរបស់ចឹងចឹងហ៎ រឹកសម្បើមណានេះ អូឲ្យវាផ្លែទឹកដោះ ហ្នឹងហើយទិញឯងមិនដែលមានមកតំណក់ផង ស្អីគេមិនដែលមានមកតំណក់ស្អី អូមិនមែនទេចង់ថាមិនដែលញ៉ាំអាផ្លែឈើនឹងយូរហើយអាទឹកដោះគោហ្នឹង អឺអ្នកលក់អាថ្លឹងផ្លែទឹកដោះនោះ2គីឡូមកហ្នឹងហើយឲ្យវាណាហើយនឹងយកទំពាំងបាយជូរនោះ1គីឡូចាហើយចេញពីបិស្និតមកហើយលហុង មើលយកហ៎ យកយកយកបើទៀតឯងផែមកអញសបកវាស្ដាងមើលណា ជាចការបស់គេចឹងហើយ ដាប់ប៉ាហូបអត់កូនម៉ែបេះអើយ អូយម៉ែខ្ញុំប្រាប់ហើយតាថាខ្ញុំមិនញ៉ាំរបស់ចឹងចឹងទេ រឹកឯងណែដឹងអារបស់ផ្លែឈើអស់ហ្នឹងវាស្រួលបត់ជើងឯង តែឯងហូបហូបសម្រាប់បត់ជើងហ្មងនិយាយទៅ ស្រួលពោះចឹងដែរ កំពុះជៀនតាំងជៀន អូយប៉ា ជប់ជប់ចូលមកអែបអែបអែបស្រាប់អែបស្រាប់ ទិញស្អីកំពុះជៀនហ្នឹងហ៎ អូយសុទ្ធតែរបស់ខ្ញុំចូលចិត្ត អូយមាននំជើងជ្រូកកំពុះជៀននំប៉័ងជៀនទៀត អូយមែនតាម៉ាក់ហូបអត់ អូយអញហូបរបស់ចឹងចឹងទេ ប៉ាហូបអត់ អូយអញមិនហូបទេនេះអញស៊ីចេកអញវិញឆ្ងាញ់ជាង អូយ គាត់មិនហូបអត់ទេតោះ ជន អូយនេះ ចប់អានេះពីរពីរមកបង ហ្នឹងហើយ ហ្នឹងហើយ ញ៉ាំហ្មងណា នេះគេកំពងថ្មីថ្មីក្តាប់ ហ្នឹងហើយយ៉ាងស្រួល ញោកមកហូបទេ ទៅអញមិនស៊ីអារបស់ចឹងចឹងទេឆ្ងាញ់ទៅហែងហាអាកពឹសជៀនហ្នឹងថោកជាងចេកថោកជាងផ្លែឈើយើងទិញទៀតណា អើយបើទៅចការម្ដងម្ដងឈប់ទិញនេះទិញនោះនឹងស្មើមកទៅដល់ចការនឹងឯងឆ្ងល់នេះ អូប៉ាមកបើពីផ្ទះភ្លាមបុកទៅចការអត់មានឈប់ទិញនេះទិញនោះខ្លះចុះ ទិញល្មមល្មមទៅឯងទិញទិញតិចទិញនេះតិចតិចនោះទៅឯងជាន់តែស្រួលតិចទៅកុំតាមទេ យេដល់ចការហើយអូយប៉ាមិនឈប់ឡាននៅក្នុងចការហ្មងមិនឈប់ឡាននៅមាត់ផ្លូវឆ្ងាយជាងដើរទៅយូរណាស់តែមកចូលដល់ក្នុងហ៎ មែនតាប៉ា អើយឲ្យឪឯងចូលល្មិចឯងឃើញផឹកនៅមុខឯនោះចូលទៅនឹងជាប់ឡានពិបាករុញឥឡូវហើយឥឡូវបើចង់ចូលឯងត្រៀមចោលហើយទៅបើសិនជាឡានជាប់ឯងពីរអ្នកហ្នឹងឯងអ្នករុញទៅ អឺ ហេខ្ញុំឡើងទុយឡើងខ្ជូតនេះតើខ្ញុំហត់ឡានមិនតា ហើយរួចខ្ញុំចូលទៅមិនកើតទេស្បែកជើងទៅទិញអាឡើងសស្គូនេះចូលទៅប្រឡាក់បែកជើងតិច អូយនាំគ្នាចលាចលរឿងរុញឡាននេះនឹងឡានទិញទាំងម៉ឺនទាំងម៉ឺនខ្វះអីនេះគេពិបាកអីណាគេមាន option គេណាណែគេកាច់មកអា 4H នេះមកស៊ីផុយប៉ុណ្ណឹងហ៎ អូស៊ីផុយមែនប៉ា អើឃើញនៅ ចឹងបានថាយើងទិញឡាន Ford ទេអត់ស្ដាយលុយទេឪយើងអើយនិយាយពីផ្លូវក៏លុកផុកជ្រាំទៀបខ្ពស់មិនទៅបានទាំងអស់ ហ្នឹងហើយ ហើយ ប៉ា ហើយសំខាន់ទៅទៀតណាអា Ford XLT នេះណា ហ្នឹងហើយ គឺនេះគេមានអេក្រង់ digital ទំហំ8អ៊ីងហើយហ្នឹងហើយប្រព័ន្ធគ្រប់គ្រងការបើកបរគេមាន4 option ហ្នឹង នេះនេះចាំមើលណាអានេះការបើកបរធម្មតាផ្លូវយើងធម្មតាហ្នឹង normal បាទ ហើយអានេះអឺសំចៃប្រេង បាទបាទ ហើយអានេះពេលដឹកសណ្ដោងអី អូ អី បាទបាទបាទ ហើយអាមួយនេះទៀតពេលផ្លូវល្អិលអីអី ភ្លៀងអីចឹងណាបាទ ភ្លៀងអីហ្នឹងបើគេមានដាក់ option ចឹងស្រួលយើងហ្មង អូប៉ាក៏ទៅ Ford XLT នេះជាប្រភេទឡាន pick up មែនប៉ុន្តែមានប្រព័ន្ធ eco នេះវាខ្លាំងត្រង់ថាធ្វើចឹងឲ្យស៊ីប្រេងតិចទេបាទស៊ីម៉ាស៊ូតតិចទៀតទេប៉ា អឺតែប្រព័ន្ធគេមាននេះទៀតណាប្រព័ន្ធគ្រប់គ្រងប៉ុងគេណាគេមាន 2H គេមាន 4H បាទ ហើយគេមានអា 4L នេះទៀត ហើយអានេះ pick up មែនប៉ុន្តែតលាយហ៎ប៉ាហើយមានម៉ាស៊ីនត្រជាក់មុខក្រោយទៀតមែនទេប៉ាហ្នឹងហើយហើយនោះប្រព័ន្ធឲ្យចុះពីចំណោតនេះក៏គេមានហើយអាពូអេក្រង់កំសាន្តគេប៉ុណ្ណានៃធំទៀតស្រឡាញ់ចឹងតើ ហ្នឹងហើយបានឲ្យទិញហ្នឹងណា បាទតោះឥឡូវទៅចុះជីចូលចការមកប៉ា ទៅណា បាទ ដើមត្រាញ់យោរលកកាញ់ច្ររត់តងកេញគ្នាក្បូនស្នេហ៍ផ្កាព្រៃចំបេចំប៉ាសាងស្នេហ៍ឧត្តមវាសនារចនាអនាគតថ្មី ក្លិនជីវិនវាសនាប្រឌិតចិត្តស្នេហ៍ជូនស្រីវណ្ណងតូចធំអូនកុំគិតអ្វីហើយតែភពព្រេងនិស័យបារមីចាញ់ស្នេហ៍បរិសុទ្ធ អូយខ្មាស់គេច្រៀងស្អីទេមិញមកមកភាំងទៅឯងមើលធ្វើដូចយើងនឹងកំងកន្លោះចឹង អូយខ្មាស់ស្អីទេចការយើងតាខ្មាស់អ្នកណា អូយយើងមើលមិនដឹងមានគេមានឯងមកដែរហើយស្អីគេពីរនាក់ឯងហ្នឹងអត់មានតាណាមកណែឆ្ងាយពីអញទេអី អាចការប៉ុណ្ណឹងហើយយើងមកមិនបើអត់មានគេមានតែយើងខ្ញុំនៅចិត្តមកឯងប៉ឯង ចាំមិនថានាំប្អូនទៅនោម នោមចិត្តហ្នឹងតា វាលួចស្ដាប់ហ្នឹង ពីរនាក់ហ្នឹងយតាមតែប្រមាញ់តែយើងហ្នឹង ហើយស្នេហាដោយរបៀបដែលឆ្នាំ6ជាងចិត្តជាងនេះ កើត តាមសម័យតិចអត់បានទេ គេហៅថាឡងលើទៅតាមបទចម្រៀងរបស់គេតោះបានហើយឈប់ជាងឈប់អីទៅផ្ទះខ្មាស់គេ តែប្រូប្រូចិត្ត អូយចង់ឯងដឹកម្លឹងម្លឹងឲ្យឡានយើងហ្នឹងទៅរួចដែរអីណា ហេឡានហ្នឹងគេសម្រាប់ដឹកចឹងតើដាក់ច្រើនជាងហ្នឹងក៏មិនអីដែរមកមកចូល ទៅតែប៉ុណ្្នឹងឯងបាទ ប៉ុណ្្នឹងមកចូល តែក្តាប់ចុះ ចូលស្រួល មក ប៉ើងទៅបិទ អបិទតោះយើងតោះតោះ មិញក្រែងឯងថាឡានយើងដឹករួចមែន ហ្នឹងហើយវាឃើញវាដាក់ច្រើនពេកវាធ្ងន់ខ្លាចដឹកវាមិនរួចហ្នឹងណា ណែអា Ford XLT នេះណាវាមាន option នេះសម្រាប់ដឹកធ្ងន់ហើយនឹងសណ្ដោងដូចខ្ញុំប្រាប់ឯងពីមុនអញ្ចឹងណា អញ្ចឹងបានន័យថាយើងអ្នកចការដូចយើងអញ្ចឹងណាជាអា XLT ហ្នឹងគឺលយហ្មង អើអញ្ចឹងហើយ នេះដាក់ផុចទៅទៅអេមហ្មង បងប្អូនថ្ងៃនេះគឺខួបកំណើតម៉ាក់យ៉យហើយគាត់កម្រមានគេ surprise គាត់បានណាឥឡូវថ្ងៃនេះខ្ញុំមួយក្តឹបទៅ surprise គាត់បានសម្រេច តោះចូលក្នុង Happy birthday to you. Happy birthday to you. Happy birthday. Happy birthday. Happy birthday to you. OK ឥឡូវថ្ងៃនេះមិនខួបកំណើតម៉ែមិនចឹងឥឡូវម៉ែមានអីចង់សំណុំពោមានអីបំណងប្រាថ្នាអីក្នុងចិត្តគឺកុំតាន់និយាយផ្លុំទៀនសិនខ្លាចទៀនឲ្យលុតដល់ផ្លុំហ៎លឿន ទៅមិន 1 2 3អូ OK តោះសម្រាប់ខ្ញុំគឺជូនពរម៉ាក់យ៉យសុខភាពល្អសម្រស់កាន់តែស្អាតហើយមិនក៏ម៉ែអត់ព្រមប្រាប់ថាគម្រប់អាយុប៉ុន្មានអញ្ចឹងគេសួរដាក់អាយុនៅនេះ អើយអត់ប្រាប់ទេម៉ាក់លាក់គេសម្ងាត់ អឺលាក់អីណា អត់ចង់ឲ្យគេដឹងអាយុយើងប៉ុន្មានទេ អឺក្តាប់ក្តាប់មានអីជូនពរមកយាយ ចឹងម៉ាក់យាយខ្ញុំចេះធន់ចឹងខ្ញុំសោតជូនពរម៉ាក់យាយឯងថ្ងៃខួបកំណើតឲ្យ ស្អីគេតែចេះធွာចេះអាហ្នឹងពីថ្ងៃណា ចេះពីថ្ងៃណា ហើយខួបកណើតសោះហ្នឹងទៅសោតធွာមិនអញដូចមិនយល់ទេនេះ អើយឥឡូវម៉ាក់យាយលើកដៃសាពះម៉ាក់ ហ៎ឲ្យអញសាពះទៀត ចា អញចំណាស់ហ្នឹងទៅសាពះឲ្យប៉ុណ្ណឹង អូយសាពះម៉ាក់ ម៉ែអញចំណាស់យាយទួតឲ្យឲ្យគាត់លើកដៃសាពះទៀតដល់បាត់ទៅសាពះតាមវាសិនអញ្ចឹងមើលវាចេះធွာអី ទៅឲ្យសោតធွာមក អ្នកមើលតាសាភៈកែវៈតារហតោសម្មាសម្ពុទ្ធស្ស អេមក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 យកធွာយកអីមកលេងសើចយូរតើអានេះបាប ហើយវាសោតត្រូវរបស់វាហើយណាមតាសៈប៉ុណ្ណាកុហកកុហក ឯងក៏សកត់សកត់តាមណា អូយខ្ញុំខឹងគេស្រែកខ្ញុំចាស្រែកតាមគេតា យើងកុំធ្វើអីតាមគេកូន បើថាយើងមិនចេះកុំចេះអានេះគេអ្នកចេះគេផ្សេង តែតែបានហើយកុំយកធម៌មកលេងសើច តោះឥឡូវកម្មវិធីរបស់យើងឥឡូវនេះបកគលនំខេកនេះគឺអត់ឲ្យម៉ែញ៉ាំទេឲ្យតែក្តាប់ញ៉ាំ អេចុះខួបកណាត់ម៉ែមិនក៏មិនឲ្យ ម៉ែគឺមានកាដូផ្សេងទៀតបាទនេះគឺកាដូរបស់ម៉ែ ស្អីគេស្អីគេ គឺទឹកត្រចៀកកម្មលីលីម៉ែទឹកត្រចៀកកម្មលីលីនេះម៉ែគឺមានអត្ថប្រយោជន៍មែនទែនជំនួយខួរក្បាលជួយថ្លើមនិងកលៀនផ្ដល់ធម៌ពលដល់រាងកាយរឹងមាំជួយឲ្យស្បែកភ្លឺអាលងនិងស្រស់ស្អាតជួយដល់កាពះពោះវៀនងាយស្រួលរំលាយអាហារល្អបំផុតសម្រាប់អ្នកដែលគាត់មានជំងឺទឹកនោមផ្អែមនិងលើសឈាមជាដើមណាម៉ែជាពិសេសល្អបំផុតសម្រាប់មនុស្សពេញវ័យនិងស្ត្រីដែលមានផ្ទៃពោះជួយទាំងម្ដាយនិងកូនក្នុងផ្ទៃឲ្យមានសុខភាពល្អ ហើយគេហូបមួយថ្ងៃប៉ុន្មានដង មួយថ្ងៃពីរដងម៉ែព្រឹកម្ដងល្ងាចម្ដងហើយគឺក៏មានវេចខ្ចប់ជាកាដូដាក់កន្ត្រកអញ្ចឹងសម្រាប់ជូនអ្នកមានគុណដូចខ្ញុំជូនម៉ែអញ្ចឹងណានឹងជូនកាដូទៅដល់មេគេទៅដល់ជាកាដូដល់មិត្តភ័ក្តិឬក៏កាដូសម្រាប់ឡើងផ្ទះកាដូអីអញ្ចឹងណាបាទគឺគេរៀបចំមកស្អាតជូនយើងទៀតណែមកយកទៅណា Happy birthday to you ដូច្នេះសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់សាកសួរព័ត៌មានលម្អិតឬក៏ចង់ទិញនៅទឹកត្រចៀកកម្មក៏ដូចជាសម្បុកត្រចៀកកម្មពីលីលីត្រចៀកកម្មខ្មែរអាចតាក់ទងទៅកាន់លេខទូរស័ព្ទ098 59 88 17 085 59 88 17ឬក៏តាមរយៈ Facebook Page លីលីត្រចៀកកម្មខ្មែរ។